អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមានសុខសុភារៀបការដើមឆ្នាំ2020តារាចម្រៀងមានសុខសុភាថានឹងធ្វើពិធីមួយឲ្យមហាជនភ្ញាក់ផ្អើលនៅឆ្នាំ2020នេះដែលកម្មវិធីពិសេសនោះត្រូវបានគេសន្និដ្ឋានថាគ្មានអ្វីក្រៅពីរឿងរៀបការឡើយប៉ុន្តែរហូតមកដល់ពេលនេះតារាល្បីល្បាញមានសុខសុភានៅតែមិនទាន់ហ៊ានកំណត់ពេលវេលានៃការចូលរោងការឲ្យជាក់លាក់ដដែលដោយម្ដងនាងថាអាចរៀបការនៅ2ឬ3ឆ្នាំទៀតនឹងចុងក្រោយនេះនាងថានឹងធ្វើពិធីមួយក្នុងនោះដែរគឺពេលឆាប់ឆាប់ខាងមុខនេះហើយការអះអាងរបស់មេសុខសុភាបែបនេះធ្វើឲ្យមានការលើកឡើងថាសុភាចង់រៀបការនៅដើមឆ្នាំ2020នេះហើយព្រោះនាងមិនអាចពន្យារពេលតទៅទៀតបានទេដោយសារតែពេលនេះដៃគូចម្រៀងដែលប្រជែងគ្នាជាមួយនាងជាង10ឆ្នាំមកហើយនោះគឺអុកសកុនកញ្ញានាងមានកូនប្រុសអាយុ72ខែទៅហើយប៉ុន្តែសុភាវិញព្រោះតែលបលោលបលោមិនហ៊ានរៀបការតើធ្វើឲ្យនាងរួមរស់ជាមួយគូស្នេហ៍លោកអិតរ៉ាដាដល់ទៅជាង10ឆ្នាំទៅហើយគ្មានកូនមួយគ្រាប់នឹងគេបែបនេះមេសុខសុភានៅតែជាតារាចម្រៀងស្នូលរបស់ផលិតកម្មថោនបើទោះបីជាផលិតកម្មនេះបានប្រមូលតារាចម្រៀងពីផលិតកម្មផ្សេងៗមកកាន់តែច្រើនក្តីសុភាថានាងនឹងបន្ថែមអាជីពថ្មីមួយទៀតតាមរយៈការថនខ្សែភាពយន្តដោយតារាចម្រៀងមួយចំនួនទៀតដែលបានធ្វើប៉ុន្តែរហូតមកដល់ពេលនេះគេនៅតែមិនឃើញសុភាលេចមុខនៅក្នុងការសម្ដែងកូនឡើយបន្ទាប់ពីបងប្រុសរបស់នាងលោកមេរតនៈប្រកាសថាសុភាថតកូនបានលុះត្រាតែយកលុយចំណេញនៃរឿងនោះទាំងមូលចែកគ្នាពាក់កណ្ដាលតាមព័ត៌មានចុងក្រោយបានឲ្យដឹងថាផលិតកម្មរស្មីហងមាសនៅតែសម្ដៅតារាចម្រៀងមានសុខសុភាជាគោលដៅសំខាន់ដែលត្រូវយកនាងឲ្យខាងតែបានក្រោយពេលសកុនកញ្ញាមានប្តីនិងកូនមួយប្រឈមនឹងការចុះខ្សោយនេះហើយប៉ុន្តែក្រោយវិលមកពីជ្រៀងសម្ដែងនៅកាណាដា6ខែមកពេលនេះសុភាហាក់រំសាយចំណងចូលហងមាសខណៈកាលពីចុងឆ្នាំ2019នាងថារឿងទៅហងមាសឬអត់ទៅនោះត្រូវតែសិក្សាឲ្យបានច្បាស់លាស់សិន។